the hell សារ crypto មួយផ្លែតមិញនេះកើតអីគេអូចុះមកថាសារ crypto ឥឡូវនេះគឺធ្វើទុកមកទំហឹងខ្លាំងខ្លាំងមករយៈពេល60នាទីមិញហ្នឹងពីម៉ោង9ដល់ម៉ោង10យប់អ្នកដែល short ត្រូវបាន liquidate អស់ចំនួន150លានដុល្លារចំពេលដែលមាសថ្ងៃហ្នឹងគឺដាំធ្លាយមកវិញខ្លាំងមែនតើពី4381ដុល្លារក្នុងមួយអោនបើប្រាយមិញនេះគឺធ្លាយដល់ត្រឹមតែ4081ដុល្លារក្នុងមួយអោនទេធ្លាក់អស់300ដុល្លារក្នុងមួយអោនច្រើនខ្លាំងមែនតើចូលដូចជា6 7%ទៅយ៉ាប្រហែលថ្ងៃហ្នឹងឃើញបងប្អូនយើងផ្អើលចូលទិញមាសច្រើនគួរសមដែរនិយាយទៅ literally buy at the top មកនិយាយបានថាលុយវា flow ចេញពីមាសចូលទៅកាន់ crypto អញ្ចឹងទៅជីទូទៅធម្មតាអញ្ចឹងមែនមាសឡើង Bitcoin ចុះមាសចុះ Bitcoin ឡើងអញ្ចឹងចុងមកប្រាវមិញនេះសាហាវខ្លាំងណាស់អ្នកនរមើលបកគោល Bitcoin មួយម៉ោងគាត់ខ្លាំងមែនតើពី108,000ឡើងរហូតដល់112,000ជាងអូសាហាវសាហាវ Ethereum ក៏ដូចគ្នាដែរ3800ជាងធ្លាយរហូតដល់4000ជាងវិញហើយឥឡូវនេះខ្ញុំនិយាយតាមត្រង់ឲ្យខ្ញុំទាញសារ market នេះគឺខ្ញុំអត់ដឹងថាមិនដែរនិយាយតាមត្រង់មកព្រោះវាសាហាវខ្លាំងពេកអញ្ចឹងទៅតែគ្រាន់ថារៀងគ្រាន់បានដែរថ្ងៃនេះគឺយើងបាន long position Bitcoin ពេលថ្ងៃមួយ full TP យើងគឺត្រឹមតែ10,200ទេបាត់វាធ្លាយដល់110,000គាត់ថាមិននឹកស្មានដល់វាសាហាវខ្លាំងដល់ថ្នាក់ហ្នឹងផាំខ្លាំងដល់ថ្នាក់អញ្ចឹង so yeah អញ្ចឹងផ្ដែផ្ដាំទៅកាន់ trader មួយរយៈនេះគឺត្រូវប្រុងប្រយ័ត្នខ្លាំងមែនតើខ្ញុំនិយាយតាមត្រង់ក៏ខ្ញុំអត់ដឹងទិសដៅទៅវាមិនទៀតដែរវាក៏លុកក៏លុកសាហាវខ្លាំងដល់ថ្នាក់ហ្នឹងអញ្ចឹងទៅហើយមកប្រាវមិញនេះហ្នឹងអត់មាន news អត់មានអីទេអីចឹងមិនថាដល់កហ្មង so yeah អ្នកនរគ្នាបើសិនជាអ្នកនរគ្នាជាអ្នក trader ហើយកំពុងស្វែងរក community សមាគមដែលអាចពិភាក្សាបានពី crypto ពីរឿងអីទាំងអស់នេះអាចចូលមកកាន់ SA community យើងបាននិយាយទៅ member យើងឥឡូវនេះគឺច្រើនខ្លាំងមែនតើ group news 40000ជាងអ្នក group chat ចូល10000ជាងអ្នកអីចឹងទាំងដៃថ្មីទាំងដៃចាស់ចូលមកស្វាគមន៍ទាំងអស់អាចរៀនសូត្រពីគ្នាទៅវិញទៅមកបានបន្ថែមទៀត OK ចឹងថ្ងៃនេះគឺមានតែប៉ុណ្្នឹងហើយបើមានអីថ្មីទៀតចាំខ្ញុំ update so កុំភ្លេច follow Facebook មួយ TikTok មកខ្ញុំនេះផង។